ប្រមុខការទូតហ្វីលីពីនអាអាងថាបានតាមដានការគម្រាមកំហែងនៃការឈ្លានពានតៃវ៉ាន់យ៉ាងដិតដាល់ហ្វីលីពីនដែលជាសម្ព័ន្ធមិត្តយុ ث ធដ៏ជិតស្និទ្ធរបស់សហរដ្ឋអាមេរិកក៏ពងអង្កេតយ៉ាងដិតដាល់ជារៀងរាល់ថ្ងៃលើការគម្រាមកំហែងរបស់ចិនជំវិញការឈ្លានពានកោះប្រជាធិបតេយ្យតៃវ៉ាន់ដែលជាផ្នែកមួយក្នុងផែនការបន្ទាន់របស់ទីក្រុងម៉ានីលសម្រាប់ចំនួនដែលអាចកើនឡើងនៅក្នុងតំបន់នេះបតាមប្រមុខការទូតរបស់ហ្វីលីពីន រដ្ឋមន្ត្រីការទូតលោក Gilbert Teodoro បានប្រាប់អ្នកយកព័ត៌មានថាយឿងពិតជាត្រូវតែវិដំឡៃថាតើការឈលៀនពីនំងជាអាចកើតឡើងឬអត់តែទោះជាយ៉ាងណាក្តីយើងនឹងបន្តរៀបចំផែនការលើក្របកលក្ខទេសៈទាំងអស់មិនមែនត្រឹមតែជំនួយភៀបតានតឹងណាមួយរវាងចិននិងតៃវ៉ាន់ប៉ុណ្ណោះទេលោកបានបន្ថែមថាវិធាននៃការបន្តបានកំពុងត្រូវបានសិក្សា គឺជាកិច្ចខិតខំប្រឹងប្រែងពហុភ្នាក់ងារនិងមិនត្រឹមតែកិច្ចខិតខំប្រឹងប្រែងការពីជាតិប៉ុណ្ណោះទេប៉ុន្តែលោកมันបានបញ្ជាក់លំអិតបំຖែមអំពីបញ្ហានេះនោះទេក្នុងចំណោមសមា pon ិមិត្តសន្ធិសញ្ញាទាំង5របស់សហរដ្ឋអាមេរិកនៅតំបន់ Indo-Pacific ដែលរួមមានអូស្ត្រាលីកូរ៉េខាងត្បូងជប៉ុនហ្វីលីពីននិងថៃ 11, Philippines គឺមានទីតាំងនៅជិតកោះ Taiwan បំផុតក្នុងចម្ងាយត្រឹមតែ190គីឡូម៉ែត្រហើយអធិភាពចម្បងរបស់ Philippines នោះគឺសវັດធភាពរបស់ប្រជាពលរដ្ឋជាង1.4លាននាក់ដែលរស់នៅនិងធ្វើការនៅ Taiwan ។ ហ្វីលីពីនគឺជាដៃគូការទូតសំខាន់សម្រាប់អតីតមហាអំណាចអណាណិកគមអាមេរិកអស់ជាច្រើនទស្សវតមកហើយប៉ុន្តែចំណាត់ការពង្រេតការជុលប្រោរប្រាសរបស់ទីក្រុងវ៉ាស៊ីនតោនជុលប្រោរប្រាសមូលដ្ឋានទ왑របស់ខ្លួននៅឆ្នាំនេះបានធ្វើឲ្យចិនខឹងសម្បារយ៉ាងខ្លាំងដោយលើកឡើងថាវាជាការបញ្ឆេះភៀបតានតឹងនៅក្នុងតំបន់យ៉ាងណាមិញហ្វីលីពីនក៏បានសង្កត់ធ្ងន់ម្ដងហើយម្ដងទៀតថាខ្លួនមិនចូលភៀកគីក្នុងការប្រជែងគ្នារវាងសហរដ្ឋអាមេរិកនឹងចិននោះឡើយ។ ជំនវិញបញ្ហានេះប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. បានស្វែងរកទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយនឹងទីក្រុងវ៉ាស៊ីនតោនបាននិយាយថាការជួលប្រើប្រាស់របស់សហរដ្ឋអាមេរិកទៅកាន់យោធាមូលដ្ឋានទាំងនោះនឹងមានប្រយោជន៍សម្រាប់ការការពារប្រ سن បាល់ប្រទេសចិនបើកការវាយប្រហារលើតៃវ៉ាន់ទីក្រុងវ៉ាស៊ីនតោននិងទីក្រុងប៉េកាំងបានស្វែងរកការគ្រប់គ្រងភៀបខ្សែគម្រិតគ្នារបស់ពួកគេនាពេលថ្មីៗនេះដើម្បីតទល់បានទំនាក់ទំនងដ៏តឹងតែងលើផ្លូវត្រូវ រួមទាំងការរក្សាបានដាច់ទំនាក់ទំនងបោកចំហផងដែរលោកតេអូដូរ៉ូបានលើកឡើងថាលោកសង្ឃឹមថាការចូលរួមទ្វេភាគីរវាងសហរដ្ឋអាមេរិកនិងចិននឹង membantu <Sanly> បន្ធូរបន្ថយភាពតានតឹងក្នុងបញ្ហានេះ